បាទសូមជម្រាបសួរដល់លោកលោកស្រីបងប្អូនដល់គ្នាហើយសូមព្រះប្រទានពរដល់បងប្អូនបាទគុណព្រះជាម្ចាស់យើងបន្តការសិក្សាព្រះមន្តူព្រះໄຂໄຂជាមួយគ្នាបន្តទៀតយើងបន្តការសិក្សាតេកតងនិងការបង្កើតហើយជាប្រសាសន៍ថ្ងៃនេះយើងផ្ដោតសំខាន់ទៅលើសំណួរដែលសួរថាតើអ្វីជាការបង្កើតរបស់សពសារពើតើព្រះបង្កើតរបស់សពសារពើឡើងដោយរបៀបណានៅក្នុងសិភើជំនួយចម្លាយ Westminister សំណួរចម្លើយទី9បានឆ្លើយថាការបង្កើតរបស់សពសារពើគឺជាការបង្កើតឡើងរបស់ព្រះនៅអវ័យអវ័យទាំងអស់ទាំងមើលឃើញនិងមើលមិនឃើញចេញពីភ ীপ ទូទេគ្មានអវ័យសោះដោយសារព្រះបន្ទូលដ៏មានប្រជាស្តានៃទ្រង់ក្នុងរយៈពេល6ថ្ងៃហើយទាំងអស់នឹងក៏ឃើញថាល្អប្រពៃណាស់ការបង្កើតរបស់សពសារពើ ន <N67> ៅក្នុងចំណងចំណាយនេះបានឆ្លើយថាគឺជាការបង្កើតឡើងរបស់ព្រះនៅអវ័យអវ័យទាំងអស់ចេញពីភ ীপ ទុតិមានណាអដ្ឋមានអវ័យសោះគ្មានអវ័យសោះដោយសារព្រះបន្ទូលមានណាព្រះគ្រាន់តែមានបន្ទូលនោះក៏កើតមានឡើងដល់ដោយសារព្រះបន្ទូលដ៏មានប្រជេស្តាដ៏ពេញន័យអំណាចអំណាចប្រជេស្តារបស់ផងព្រះនៅពេលមនុស្សយើងធ្វើអវ័យមួយ អត់យាយើងសាងសង់ផ្ទះមុននឹងសាងសង់ផ្ទះឡើងគឺយើងត្រូវការត្រៀមរៀបចំសម្ភារៈជាច្រើនដូចជាដីគោលឈើឥដ្ឋស៊ីម៉ងต์រឹងគ្រឿងសម្ភារៈជាច្រើនទៀតទៅតាមតម្រូវការចាំបាច់ក្នុងការធ្វើផ្ទះទៅតាមទម្រង់បែបបត់ដែលយើងចង់បានក៏ប៉ុន្តែយើងឃើញថា អព្រះវិញគឺព្រះអង្គមិនត្រូវការធ្វើដូចជាយើងល្អគ្នាទេព្រះអង្គអត់ត្រូវការសមប្រយអអ្វីទេគឺនៅពេលដែលព្រះបានបង្កើតលោកីនេះឡើងព្រះអង្គគ្រាន់តែមានមន្ទូលនោះគ្រប់ទាំងអស់ក៏កើតមានឡើងនៅក្នុងលោកក៏បាតចំពោះមួយចំពោះពីរយ៉ាងឃើញអំពីការបង្កើតដ៏អស្ចារ្យរបស់ព្រះព្រះដែលត្រង់គ្រាន់តែមានមន្ទូលនោះក៏ កើតមានដូច្នោះនៅក្នុងព្រះគម្ពីរទំលុកដំណការចំព ুক 33ខ9បានចែងថាត្បិតទ្រង់គ្រាន់តែមានព្រះបន្ទូលនោះក៏កើតមានដូច្នោះត្រង់បានបង្កប់នោះក៏មាននៅអាមែនការបង្កើតពិភពលោកនេះឡើងលោកីនេះឡើងតាមការឡើងដោយរបៀបណាគឺការឡើងដោយសារព្រះបន្ទូលដ៏មានអំណាចបេចេស្តារបស់ព្រះពេត្រុស ប្រហងគណនាមបន្ទੂនោះក៏កើតមានដូច្នោះដោយទรงបានបង្កប់នោះក៏មាននៅលិចឡើងដូចដែរព្រះទรงចំបានតើការបង្កើតពិភពលោកនេះឡើងប្រើរយៈពេលប្រមាណយើងឃើញថានៅក្នុងព្រះកម្ពីបានប្រាប់យើងយើងច្បាស់គឺរយៈពេល6ថ្ងៃនៅក្នុងលោកក៏បានចម្ពោះ1ចម្ពោះ2បានរៃរាប់ពេល ថ្ងៃទី1ទី2ទី3ទី4ទី5ទី6នឹងការបង្កើតទៅតាមថ្ងៃនីមួយៗនោះហើយយ៉ាងច្បាស់ដល់យើងទាំងអស់គ្នាហើយនៅថ្ងៃទី7ព្រះជាម្ចាស់ទ្រុងឈប់សម្រាប់ហើយញែកថ្ងៃនោះចែងជាបរិសុទ្ធយើងត្រឡប់មកវិញហេតុអ្វីបានជាការដែលដឹងពីការបង្កើតរបស់ព្រះមានសារៈសំខាន់ សម្រាប់យើងរាល់គ្នាយើងឃើញថាការដែលដឹងឲ្យទទួលស្គាល់ឲ្យទទួលជឿតាដែលលោកកែនេះកើតមកដោយសារព្រះហើយតាមរយៈព្រះដោយគ្រាន់តែប្រងមានបន្ទូលគឺមានសារៈសំខាន់សម្រាប់ខ្លួនយើងទាំងអស់គ្នាហើយសម្រាប់កូនចៅយើងនៅជំនាន់ក្រោយហើយសម្រាប់មនុស្សគ្រប់គ្រប់គ្នាដែលរសនៅលើផែនដីនេះហើយទៅពីព្រោះ អឺនៅក្នុងលោកីនេះពួកអ្នកវិទ្យាសាស្ត្រដែលអត់ជឿព្រះគេបង្រៀនថាពិភពលោកនេះកើតចេញពីការវិវត្តន៍ដែលមានដំណើរវិវត្តន៍អឺយឺតយឺតបន្តិចម្ដងបន្តិចម្ដងប្រារម្យរយៈពេលរាប់លានឆ្នាំហើយចុងក្រោយចេញជាលោកីដែលយើងឃើញសពថ្ងៃនេះចេញជាពិភពលោកដែលយើងឃើញសពថ្ងៃនេះមានគ្រប់តែអ្វីដែលយើងមើលឃើញសពថ្ងៃនេះ អ្នកវិជាសាស្ររាប់ថាអស់អ្នកណាដែលជឿថាលូកៃនេះកើតមកព្រមតែរយៈពេល6ថ្ងៃគឺជាពួកមនុស្សស្គួតលីលាតែព្រះគម្ពីរប្រាប់យើងដល់គ្នានៅក្នុងហេព្រើរចម្ពោះ11ខ3ថាយើងដរគនីក៏យល់ដោយសេចក្តីជំនឿនោះថាលូកៃបានកើតមកដោយសារព្រះបន្ទូលនៃព្រះបានជារបស់ដែលលើកទាំងប៉ុន្មាន នោះมันមិនមែនកើតអំពីរបស់ដែលមើលឃើញទេអាមែនព្រះមិនបានបង្កើតគ្រប់ទាំងអវ័យទាំងអស់នៅក្នុងលោកីនេះដោយគប់ពីចេញពីពិភពលោកឬក៏អវ័យមួយផ្សេងទៀតដែលមានរੂចជាស្រាច់ហើយនោះដែរគឺមានមុនពេលដែលមានអវ័យទាំងអស់គឺมันមានពិភពលោកណាផ្សេងទៀតมันមានអវ័យណាមួយដូចដែរលោកីដែលយើងឃើញសពថ្ងៃនេះ មានហើយនោះទេហើយព្រះអង្គ copy អាហ្នឹងហើយព្រះអង្គធ្វើដូចមួយដែលមានស្រេចនោះហើយបង្កើតលោកកាយដែលយើងកំពុងតែຮູ້នៅគឺມັນមានដូច្នោះទេគឺកើតចេញពីភៀបទូទេសាអត់មានអវ័យតរិសោអត់មានអវ័យណាផ្សេងតរិសោមានតែព្រះអង្គគង់នៅទីនោះគឺព្រះអង្គបានបង្កើតលោកកាយនេះឡើងដោយសារព្រះបន្ទូលដ៏មានអំណាចបច្េស្តារបស់ផងប្រងក្នុង រយៈពេល6ថ្ងៃសូមចាំថាបើយើងព្យាយាមយល់ថាពិភពលោកនេះកើតចេញពីណាមកដោយគណិតប្រាជ្ញារបស់មនុស្សតើកើតឡើងមកដោយរបៀបណាដោយគណិតប្រាជ្ញារបស់មនុស្សនោះនឹងធ្វើឲ្យយើងគ្លែកចូលទៅក្នុងផ្លូវដែលពួកអ្នកវិទ្យាសាស្ត្រដែលមិនជឿព្រះក compong តែបង្រៀនចាក់ជាមិនខានហើយអ្វី យើងអត់ដែលឃើញដ ாம் ឈើណាដោះលូតលាស់ធំមានផ្លែផ្កាក្នុងរយៈពេលមួយថ្ងៃទេយើងមិនដែលឃើញមនុស្សឯណាដែលកើតមកជាមនុស្សធំពេញវ័យដូចอาดាមនិងអេវ៉ានោះដែរយើងអត់ដែលឃើញមនុស្សណាកើតមករំពេចຕະឡប់ជាធំពេញវ័យដូចជាอาดាមអេវ៉ាគឺយើងមិនដែលឃើញតាល់ទៅសោះពីព្រោះអ way ដែលយើងផ្លាស់ឃើញផ្លាស់មានបបិសោត យើងឃើញថាដើមឈើមួយទម្រាំធំបានរហូតដល់មានផ្លែមានផ្កាត្រូវការពេលវេលាយ៉ាងយូរដូច្នេះទៅនឹងមនុស្សយើងដែរទម្រាំមនុស្សម្នាក់ធំពេញໄວបានគឺចំណាយពេលយ៉ាងយូរបាទចាប់ដំណើរនៅក្នុងផ្ទៃពោះបន្តមកកើតត្រូវការចិញ្ចឹមបាយបាក់យ៉ាងយូរទើបធ្លាប់ទៅជាមនុស្សធំពេញໄວក៏ប៉ុន្តែ យើងឃើញតាពេលដែលព្រះបានបង្កើតគ្រប់ទាំងអស់មកយើងឃើញតាដើមឈើដែលព្រះបានបង្កើតមកគឺជាដើមឈើដែលធំមានផ្លែមានផ្កាอาดាមអេវ៉ាគឺជាមនុស្សពេញវ័យតម្ដងនៅពេលនោះដល់ពេលដែលយើងព្យាយាមគិតឲ្យយល់តាមរបៀបខាងលើដោយប្រើប្រាជ្ញាប្រើកំណត់ហើយព្រៀបធៀបដោយការ ទំនិតប្រាជ្ញាប្រៀបធៀបទៅនឹងកម្លាំងប្រៀបធៀបទៅនឹងបទពិសោធន៍មនុស្សយើងយើងអាឃើញថាយើងនឹងប្រព្រឹត្តនូវកំហុសមួយគឺយើងព្យាយាមទម្លាក់អំណាចបុេសេស្ដារបស់ព្រះឬក៏បំផ្លិចអំណាចបុេសេស្ដារបស់ព្រះឬក៏គិតថាព្រះរន់តាមានសមត្ថភាពដូចជាមនុស្សយើង តែប៉ុណ្ណោះព្រះយេស៊ូវដែលបានយាងមកផានដីនេះយើងឃើញថាព្រះបានបង្ហាញពីអំណាចវិជាស្ដារបស់ព្រះផងព្រះដែលជាព្រះដោយព្រះគ្រាន់តែមានបន្ទូលនោះទឹកក៏ត្រឡប់คลายទៅជាសាទំពាំងបាយជូរដែល ស្រានៅក្នុងស្រាទំពាំងបាយជូរដ៏ល្អនៅក្នុងសម័យនេះគឺគេប្រើរយៈពេលរហូតដល់100ឆ្នាំដើម្បីបង្កើតឡើងតែគ្រាន់តែអង្គព្រះព្រះគ្រីស្ទមានបន្ទូលនេះទឹកក៏បានត្រឡប់ទៅជាស្រាទំពាំងបាយជូរដ៏ល្អនោះតែបើយើងព្រៀបធៀបតតាមមូលហេតុអ្វីដែលយើងមិនអាចជឿថាព្រះបានបង្កើតពិភពលោកនេះមក ដោយសារព្រះមន្តូលរបស់ផងប្រងក្នុងរយៈពេល6ថ្ងៃបានបានអង្គព្រះយេស៊ូវគ្រីស្ទដែលផងបានបង្ហាញថាគាត់របស់មានបន្ទូលនោះទឹកក៏คลายទៅជាស្រាទំពាំងបាយជូរមួយរំពេចគឺដូចគ្នានៅពេលដែលព្រះបានបង្កើតផ្ទែងមេឃផែនដីឡើងនូវគ្រប់ទាំងអស់ដែលយើងឃើញមាននៅនេះដោយផងគ្រាន់តែមានបន្ទូលនោះក៏កើតឡើងជាមួយរំពេចនេះគឺជាព្រះ ដែលយើងទទួលជឿគឺជិះព្រះដែលមានគ្រប់ទាំងអํานาจចេះស្ដារគឺជិះព្រះដែលបានបង្កើតគ្រប់ទាំងអស់ឲ្យគ្រប់គ្រងឬគ្រប់ទាំងអស់ឲ្យជិរាបគ្រប់ទាំងអស់ឲ្យដឹងគ្រប់ទាំងអស់ហើយសូមឲ្យព្រះដែលមានគ្រប់ទាំងអํานาจចេះស្ដារដែលយើងកំពុងតែថ្វាយបង្គំនេះបានប្រុសពទានពរដល់បងប្អូនបងប្អូនអរគុណព្រះជាម្ចាស់យើងនឹងស្ដារជាមួយគ្នាបន្តទៀតនៅលើក្រោយសូមជម្រាបលា